ជំរាបសួរលោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 1រសៀលកម្មវិធីព័ត៌មានដោយសារពិសីអ្នកនាំពាក្យការបរទេសចិនថាមហាយៈចិននឹងនៅតែបន្តជួយកម្ពុជាដើម្បីរក្សាស្ថិរភាពនិងការអភិវឌ្ឍលោកហ៊ុនសែនភ្ជាប់ថ្ងៃបង្កើតមូលនិធិស៊ីក្លូទៅនឹងខួប30ឆ្នាំនៃការឡើងកណ្ដាលនៃរបស់លោកនៅកម្ពុជាមន់ដែលការជំរាបប្រសាសន
ានបញ្ចប់ដំណើរទស្សនកិច្ចនៅកម្ពុជានិងត្រឡប់ទៅដល់ប្រទេសចិនវិញអ្នកនាំពាក្យក្រសួងការបរទេសចិនបានធ្វើសន្និសីទកាសែតមួយជុំវិញដំណើរទស្សនកិច្ចផ្លូវរដ្ឋនេះបើតាមអ្នកនាំពាក្យក្រសួងការបរទេសចិនមហាអំណាចចិននឹងនៅតែបន្តជួយដល់កម្ពុជាដើម្បីរក្សានូវស្ថិរភាពសម្រាប់នៅការអភិវឌ្ឍនិងជួយលើកស្ទួយដល់ការរស់នៅរបស់ប្រជាជនកម្ពុជាតាមលទ្ធភាពដែលខ្លួនមានវ៉ាន់សគុនធីរីកាអ្នកនាំពាក្យក្រសួងការបរទេសចិនគឺលោកលូកាងបានអះអាងថានៅក្នុងដំណើរទស្សនកិច្ចរបស់លោកលីកេឆាងនៅក្នុងប្រទេសកម្ពុជាគឺភាគីទាំងពីរបានសម្រេចថានឹងរក្សាការផ្លាស់ប្តូរយោបល់គ្នាទៅវិញទៅមកក្នុងកម្រិតខ្ពស់ជាប្រចាំពង្រឹងនៅទំនាក់ទំនងជាយុទ្ធសាស្ត្រនិងគាំទ្រគ្នាទៅវិញទៅមកលើបញ្ហាសំខាន់ផ្សេងៗទៀតបើតាមលោកលូកាងចិននឹងបន្តគាំទ្រឧបត្ថម្ភដល់ប្រជាជនកម្ពុជាក្នុងការជ្រើសរើសនៅមុខអភិវឌ្ឍដែលត្រូវនឹងភាពពិតជាក់ស្ដែងនៅកម្ពុជានិងផ្ដល់នូវជំនួយដល់កម្ពុជាដើម្បីរក្សាស្ថិរភាពការសម្រេចលើការអភិវឌ្ឍនិងលើកស្ទួយដល់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាបន្ថែមពីលើនេះចិននឹងបង្កើននូវទំនាក់ទំនងរវាងប្រជាពលរដ្ឋនៃប្រទេសទាំងពីរហើយលើកទឹកចិត្តឲ្យប្រជាជនចិនធ្វើដំណើរកម្សាន្តមកកាន់ប្រទេសកម្ពុជានិងបង្កើតឱកាសឲ្យកាន់តែមានចរន្តឡើងបន្ថែមទៀតសម្រាប់យុវជននៃប្រទេសទាំងពីរដើម្បីស្វែងយល់ពីគ្នាទៅវិញទៅមកនាយករដ្ឋមន្ត្រីចិនលោកលីកេឆាងបានមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងប្រទេសកម្ពុជារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែមករាក្នុងសប្តាហ៍នេះនេះគឺជាដំណើរទស្សនកិច្ចលើកទី1របស់លោកតាំងពីលោកឡើងកាន់តំណែងនៅក្នុងឆ្នាំ2013និងជាដំណើរទស្សនកិច្ចទី1របស់ថ្នាក់ដឹកនាំចិននៅបរទេសដែរនៅក្នុងឆ្នាំ2018នេះនេះបើតាមអ្នកនាំពាក្យក្រសួងការបរទេសចិនយោងតាមអ្នកនាំពាក្យដដែលនៅក្នុងដំណើរទស្សនកិច្ចនេះភាគីចិននិងកម្ពុជាបានលើកឡើងពីមិត្តភាពនឹងកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជារយៈពេល6ទសវត្សរ៍នៃកម្ពុជានិងចិនបានចាប់ផ្ដើមបង្កើតចំណងការទូតរវាងគ្នានិងបានឯកភាពគ្នាកសាងលើសមិទ្ធផលកន្លងមកនិងនាំមកនូវអនាគតថ្មីនិងចូលរួមបង្កើតសហគមន៍យុទ្ធសាស្ត្ររួមគ្នាសូមបញ្ជាក់ថានៅក្នុងដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីចិននៅកម្ពុជានេះផងដែរភាគីទាំងពីរបានសម្រេចនូវអនុស្សរណៈចំនួន19ដែលក្នុងនោះ17ឯកសារជាកិច្ចព្រមព្រៀងរវាងវិស័យរដ្ឋនិងរដ្ឋនិង2ឯកសារទៀតជាកិច្ចព្រមព្រៀងរវាងវិស័យឯកជននិងឯកជនជាមួយគ្នានេះកម្ពុជានិងចិនក៏បានប្រកាសរួមគ្នាឲ្យដំណើរការជាផ្លូវការលើគម្រោងដំណើរនៃក្តីស្រឡាញ់ពីបេះដូងនៃកម្ពុជាគម្រោងសាងសង់អគារមន្ទីរពេទ្យមិត្តភាពកម្ពុជាចិននៅក្នុងបរិវេណមន្ទីរពេទ្យប្រកុសមៈនិងមន្ទីរពេទ្យព្យាបាលជំងឺទូទៅនៅខេត្តត្បូងឃ្មុំនិងគម្រោងប្លង់ស្ថាបត្យកម្មអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរក្រៅពីនេះនាយករដ្ឋមន្ត្រីចិនលោកលីកេឆាងក៏បានអះអាងប្រាប់នាយករដ្ឋមន្ត្រីកម្ពុជាដែរថាចិនបានត្រៀមនៅកញ្ចប់ថវិកាប្រមាណជា276លានដុល្លារអាមេរិកសម្រាប់គម្រោងទូចធំនៅក្នុងប្រទេសកម្ពុជាសូមជម្រាបជូនថាចិនគឺជាប្រទេសដែលផ្ដល់ជំនួយដល់កម្ពុជាច្រើនជាងគេហើយតើតើនឹងផ្នែកពាណិជ្ជកម្មវិញមកទល់នឹងពេលនេះទំហំពាណិជ្ជកម្មរវាងកម្ពុជានិងចិនមានដល់ទៅជាង5000លានដុល្លារអាមេរិកចំណែកឯការវិនិយោគវិញគឺគិតមកដល់ពេលនេះការវិនិយោគរបស់ចិននៅក្នុងប្រទេសកម្ពុជាមានចំនួនដល់ទៅ16000លានដុល្លារអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសៅរ៍ទី13មករានេះបានរំលឹកឡើងវិញថាខែមករាគឺជាខែដែលមានន័យជាប្រវត្តិសាស្ត្ររបស់ប្រជាពលរដ្ឋកម្ពុជានិងសម្រាប់លោកនិងក្រុមគ្រួសារហើយថានៅថ្ងៃទី14ខែមករាស្អែកនេះគឺជាខួប33ឆ្នាំដែលលោកបានឡើងក្លាយជានាយករដ្ឋមន្ត្រីក្មេងជាងគេនិងយូរជាងគេនៅលើពិភពលោកលោកនាយករដ្ឋមន្ត្រីធ្លាប់បានអះអាងថាលោកនៅបន្តធ្វើជានាយករដ្ឋមន្ត្រីកម្ពុជាយ៉ាងហោចពីអាណត្តិបន្ថែមទៀតវ៉ាសំណប់លំអិតព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី13ខែមករានេះបានភ្ជាប់ថ្ងៃបង្កើតមូលនិធិស៊ីក្លូឬឈ្មោះជាផ្លូវការមូលនិធិត្រីចក្រយាននៅឯមជ្ឈមណ្ឌលកោះពេជ្រថាមិនមែនជារឿងចៃដន្យនោះទេបើតាមប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនខែមករាគឺជាខែនៃទិវាជ័យជំនះ7មករាខួបលើកទី39ខែមករាគឺជាខួបលើកទី42ឆ្នាំនៃអាពាហ៍ពិពាហ៍ឥតភ្លេងរបស់លោកខែមករាគឺជាខួបលើកទី39នៃការក្លាយជារដ្ឋមន្ត្រីការបរទេសវ័យក្មេងជាងគេនៅកម្ពុជាកម្ព
ជាខេត្តនៃការឡើងកាន់អំណាចរបស់លោកខួបលើកទី31ឆ្នាំក្នុងនាមជានាយករដ្ឋមន្ត្រីកម្ពុជាគួរជំរុញថាលោកហ៊ុនសែនត្រូវបានមហាសន្និបាតគណៈបកប្រជាជនកម្ពុជាលើកទី5តែងតាំងជានាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី14មករាឆ្នាំ2018បន្ទាប់ពីលោកចាន់ស៊ីដែលជានាយករដ្ឋមន្ត្រីបានទទួលមរណភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងសម្លឹងទៅរកការដឹកនាំប្រទេសកម្ពុជាយ៉ាងតែពីអាណត្តិឬស្មើនឹង10ឆ្នាំត
ដែលលោកបានប្រកាសបង្កើតមូលនិធិស៊ីក្លូជាលើកដំបូងនៅកម្ពុជាដើម្បីជួយទ្រទ្រង់នឹងអភិរក្សស៊ីក្លូនៅកម្ពុជាក្នុងនាមជាប្រធានមូលនិធិនេះលោកនាយករដ្ឋមន្ត្រីបានទម្លាក់ថវិកាផ្ទាល់ខ្លួនប្រមាណជាប្រាំរយលានរៀលទៅក្នុងមូលនិធិដែលគ្រប់គ្រងដោយអភិបាលរាជធានីភ្នំពេញនិងប្រកាសឧបត្ថម្ភបន្ថែមក្នុងមួយឆ្នាំមួយឆ្នាំចំនួន20,000,000ដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀត ในขนมวิติกาจุบจุ้มหนึ่งประกาศดักอดัมนาการหนึ่งมูลนิธิช่วยตรวจตรงดอนเนี่ยประกอบระบบแท็กซี่โคลได้เพียจานคือจีเนี่ยไกรกรอหนึ่งไว้จำนวนนี้โลนิโยรามันไตรฮุนซันก็บานทรายยิ่งกุลเตลเลอร์เนี่ยวิประหะหมกเลือรูปลูกหนึ่งกรมมันไตรระบอบลูกจมพัวกาพุทธดามองการมูลนิธินิพองได้หนึ่งบานสปาคมจมพัวเนี่ยได้จ้องประเจนจีมวยรูปลูกขนมกาบองการมูลนิธิดัมใบช่วยเตลดอนเนี่ยประกอบระบบแท็กซี่โคลหนึ่งกัมพูชี ขณะดักน้อมสมาชิกนั่งเนี่ยความตรอัตยตะขณะปะสังกรุจิตกำปองเรียบจำบังการจารณาสังกรุจิตได้ไม่มูลแทนในกราบประเตมาตามศึกได้จุดดำนั่งจดทั้งไงที่ตะปีแค่แมกแร่จารณาสังกรุจิตนี้บังการลาดำใบเตียมตีอเมริกาดอลไลน์ลูกกำศขาประเทศอัตยตะปะประชังนั่งเนี่ยตัวมันสกาดอย่างอ้อรวมแต่งเตียมตีอเมริกาเรียบจำการบัชนาดาวเซรีตรมเตยยุติท้อนนั่งตุลมตุลีได้เมียนการโจรมปีอัตยตะขณะปะสังกรุจิตชิดามโซมันเจ้าท้าจารณาสังกรุจิตนี้เมียนสมาชิกจำนวนประบุรูปครองรู
មន្ត្រីកសិកម្មបានដឹងថាសត្វមន់ដែលកើតជំងឺប្រសាទបាក់សៃនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុកត្រូវបានកំទេចចោលឲ្យហើយដើម្បីកុំឲ្យមានការឆ្លងរីករាលដាលការកំទេចចោលសត្វមន់ចំនួន 3 ក្បាលកាលពីពេលថ្មីៗនេះគឺដោយសារតែអ្នកជំនាញខាងសុខភាពសត្វបានរកឃើញនៅជំងឺប្រសាទបាក់សៃដែលបង្កឡើងដោយវីរុសក្នុងអនុក្រមអាមួយនៃហាប្រាំអិនមួយអង្គបន្តនេះកា បាទទោះបីជាសត្វមន់ចំនួន3ក្បាលត្រូវបានកំទេចចោលដោយសារតែមានការជំងឺផ្ដាសាយបាក់សៃហាប្រាំអិនមួយក៏ដោយប៉ុន្តែក្រសួងបានជំរុញឲ្យមន្ត្រីជំនាញមានសមត្ថកិច្ចត្រូវពង្រឹងការទប់ស្កាត់ចលនាបាក់សៃនិងផលិតផលដែលមានដើមកំណើតពីបាក់សៃជាម្ដងអាសន្នចេញពីតំបន់ដែលផ្ទុះជំងឺនោះនៅក្នុងរង្វង់3គីឡូម៉ែត្រដើម្បីអនុវត្តវិធានការបច្ចេកទេសបសុពេទ្យប្រកបដោយប្រសិទ្ធភាពខ្ពស់នេះយោងតាមលិខិតរបស់ក្រសួងកស
ដោយឡែកបតាមន្ត្រីក្រសួងកសិកម្មលោកស្រីវុធីជំងឺប្រាសាយបាក់ស្រីដែលទៅរកឃើញនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញនេះបានធូរស្រាលហើយដោយឡែកបតាមន្ត្រីក្រសួងកសិកម្មលោកស្រីវុធីជំងឺប្រាសាយបាក់ស្រីប្រភេទថ្មីនេះបានកាត់ទៅលើសត្វមន់តែ 3 ក្បាលប៉ុណ្ណោះហើយត្រូវបានអ្នកជំនាញកំទេចចោលរួចហើយដែរដើម្បីកុំឲ្យមានការឆ្លងរីករាលដាល សូមបញ្ជាក់ថាកាលពីមួយខែមុនក្រសួងកសិកម្មក៏បានរកឃើញសត្វមន់ចំនួន 2 ក្បាលចំណែកកាលពីដើមឆ្នាំ2017ក្រសួងកសិកម្មក៏ធ្លាប់បានរាយការណ៍ថាមានផ្ទុះការរីករាលដាលឡើងវិញនៃជំងឺប្រាសាយបាក់ស្រីទៅលើសត្វមន់ទានៅក្នុងខេត្តចំនួន 2 គឺខេត្តកំពង់ធំនិងខេត្តស្វាយរៀងដែលប៉ះពាល់ដល់សត្វទាប្រមាណ 3,000 ក្បាលទៀតប៉ុន្តែជំងឺប្រាសាយបាក់ស្រីដែលកើតឡើងនារយកាលចុងក្រោយនេះមិនបានឆ្លងរីករាលដាលទៅកាន់មនុស្សណាម្នាក់នោះឡើយ លោកសុនចន្ទរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងប្រធានក្រុមហ៊ុនសំណង់កម្មនីគមចិនកាលពីថ្ងៃប្រហ័សបានចោទលេខាលើកិច្ចព្រមព្រៀងសម្បត្តិសម្រាប់គម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធផ្លូវល្បឿនលឿនភ្នំពេញខេត្តព្រះសីហនុគម្រោងសាងសង់ផ្លូវល្បឿនលឿននេះនឹងត្រូវសាងសង់ដោយវិនិយោគិនចិនតាមរូបភាពវិនិយោគសាងសង់ធ្វើអាជីវកម្មផ្ទះជាផ្លូវ4កន្លងមានប្រវែង
ហាមឃាត់មិនឲ្យយានជំនិះគ្រប់ប្រភេទចូលក្នុងតំបន់ផាប់ស្ទ្រីតខេត្តសៀមរាបចាប់ពីម៉ោង5ល្ងាចរហូតដល់ម៉ោង2ព្រឹកបើតាមអគ្គស្នងការនគរបាលជាតិអាជ្ញាធរសម្រេចបញ្ឈប់យានជំនិះគ្រប់ប្រភេទចូលតំបន់ផាប់ស្ទ្រីតដោយសារតែតំបន់នេះមានសភាពចង្អៀតហើយជាកន្លែងកំសាន្តរបស់អ្នកទេសចរជាច្រើនគ្រប់ជាតិសាសន៍កំសាន្តនាពេលរាត្រីដូច្នេះហើយដើម្បីបង្កភាពងាយស្រួលដល់ភ្ញៀវទេសចរដល់កំសាន្តពេលរាត
ដែលមានការលើកឡើងថាមានការបង្កើតមូលនិធិសិទ្ធិដីដើម្បីអ្នកក្រានីបានរំលឹកឡើងវិញថាខែមករានេះបានភ្ជាប់ថ្ងៃបង្កើតមូលនិធិសិទ្ធិដីសម្រាប់តាមដងមាត់ស្ទឹងសម្រាប់អភិជាពលរដ្ឋដែលប្រកបរបរតាមប្រទេសរុញបានលក់នៅទីនោះដោយលក្ខណៈស្មារតីគ្នានិងមានរបៀបរៀបរយ ពីខេត្តព្រះសីហនុអនុវិញលោកដំសណៃតូជូណារិនស្នងការនគរបាលខេត្តព្រះសីហនុការពីរុស្ស៊ីមិនសមិញបានដឹកនាំបើកកិច្ចប្រជុំជាបន្តមួយដើម្បីពង្រឹងការងារសន្តិសុខអន្តរប្រវេសន៍និងព្រំប្រទានជាពិសេសលើការងារគ្រប់គ្រងជនបរទេសដូចជាការងារបង្ការទប់ស្កាត់ប្រឆាំងអំពើភេរវកម្មនិងប្រឆាំងបទល្មើសព្រំប្រទានគ្រប់ប្រភេទលោកជូណារិនបានដាក់បញ្ជាឲ្យកម្លាំងនគរបាលអន្តរប្រវេសន៍និងសន្តិសុខសហការគ្នាជាមួយអធិការក្រុងស្រុកចុះធ្វើបច្
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសុក្របានសម្រេចបន្តផ្អាកផ្ជួរតនកម្មសេដ្ឋកិច្ចទៅលើអ៊ីរ៉ង់ប៉ុន្តែភ្ជាប់ជាមួយលក្ខខណ្ឌលោកដូណាល់ត្រាំបានសម្រេចទុកពេលបីខែទៅមុខដែលក្នុងនោះលោកចង់ឲ្យប្រទេសមហាអំណាចនៅអឺរ៉ុបដែលជាភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងនុយក្លេអ៊ែរចរចាឡើងវិញជាមួយប្រទេសអ៊ីរ៉ង់ដើម្បីកែប្រែលក្ខខណ្ឌមួយចំនួនដែលអាមេរិកយល់ថានៅធូររលុង
ដោយសារតែការបញ្ជាក់ថាវាគឺជាឱកាសចុងក្រោយលោកដូណាល់ត្រាំនៅបានគម្រាមថាបើសិននៅក្នុងរយៈពេល3ខែទៅមុខគេមិនអាចចរចាដើម្បីកែប្រែលក្ខខណ្ឌនៅក្នុងកិច្ចព្រមព្រៀងទៅតាមការទាមទាររបស់អាមេរិកនោះលោកនឹងដកអាមេរិកចេញភ្លាមពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ សេតាវិមានចង់ឲ្យភាគីអឺរ៉ុបដែលជាហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងចរចាឡើងវិញជាមួយអ៊ីរ៉ង់ទៅលើលក្ខខណ្ឌដែលមានចែងពីការចម្រើនធាតុអ៊ុយរ៉ាញូមរបស់អ៊ីរ៉ង់ទៅតាមកិច្ចព្រមព្រៀងនៅឆ្នាំ2015អ៊ីរ៉ង់បានយល់ព្រមផ្អាកមិនចម្រើនធាតុអ៊ុយរ៉ាញូមរហូតដល់ឆ្នាំ2028ក៏ប៉ុន្តែអាមេរិកបានលោកដូណាល់ត្រាំចង់ឲ្យអ៊ីរ៉ង់ឈប់ចម្រើនធាតុអ៊ុយរ៉ាញូមជារៀងរហូតន
ងនៅថ្ងៃប្រហោះវិញសហភាពអឺរ៉ុបដែលជាហត្ថលេខីនៃកិច្ចព្រមព្រៀងបានបង្ហាញឬហើយនូវជំហរគាំទ្រទាំងស្រុងលើកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ហើយនឹងបានទាមទារឲ្យប្រទេសហត្ថលេខីដូចជាអាមេរិកគ្រប់ធ្វើតាមកិច្ចព្រមព្រៀងសម្រាប់ថ្នាក់ដឹកនាំនៅអឺរ៉ុបកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់សំខាន់សម្រាប់សន្តិសុខអន្តរជាតិពីព្រោះវាជួយទប់ស្កាត់កុំឲ្យអ៊ីរ៉ង់អាចមានសមត្ថភាពផលិតអាវុធនុយក្លេអ៊ីរ៉ង់សូមបញ្ជាក់ដែរថាចាប់តាំងពីមានកិច្ចព្រមព្រៀងអន្តរជាតិនៅឆ្នាំ2015អង្គការថាមពលបរិមាណអន្តរជាតិ IAEA បានបញ្ជាក់7លើកមកហើយថាអ៊ីរ៉ង់បានគ្រប់ធ្វើតាមកិច្ចព្រមព្រៀងអាមេរិកនៅក្នុងអាណត្តិរបស់លោកអូបាម៉ាហើយនិងប្រទេសមហាអំណាចផ្សេងទៀតដូចជាបារាំងអង់គ្លេសចិនរុស្ស៊ីហើយនិងអាល្លឺម៉ង់បានចំណាយពេលចរចាជាង2ឆ្នាំជាមួយនឹងអ៊ីរ៉ង់ទម្រាំអាចបង្កើតបាននូវកិច្ចព្រមព្រៀងនុយក្លេអ៊ែរមួយដែលអង្គការសហប្រជាជាតិបានបោះឆ្នោតអនុម័តនៅឆ្នាំ2015ប៉ុន្តែលោកដូណាល់ត្រាំវិញបានរិះគន់កិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ថាជាកិច្ចព្រមព្រៀងដ៏អាក្រក់បំផុតកាលពីខែតុលាឆ្នាំទៅលោកដូណាល់ត្រាំធ្លាប់បានបដិសេធមិនបញ្ជាក់ទៅសភាអាមេរិកថាអ៊ីរ៉ង់គ្រប់ធ្វើតាមកិច្ចព្រមព្រៀងនុយក្លេអ៊ែរការនេះធ្លាប់ឲ្យគេបារម្ភថាសភាអាមេរិកនឹងអាចត្រឡប់ទៅដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ដែលអាមេរិកបានផ្អាកដោយសារតែការអនុវត្តនូវកិច្ចព្រមព្រៀងនុយក្លេអ៊ែរនៅថ្ងៃសុក្រលោកដូណាល់ត្រាំសុខចិត្តផ្អាកព្យួរទណ្ឌកម្មទៅលើអ៊ីរ៉ង់នៅក្នុងសំណុំរឿងនុយក្លេអ៊ែរមែនក៏ប៉ុន្តែនៅថ្ងៃដដែលក្រសួងសេដ្ឋកិច្ចរបស់អាមេរិកបានសម្រេចប្រកាសដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់ចំនួន14រូបដែលអាមេរិកចាត់ប្រកាន់ថាបានរំលោភសិទ្ធិមនុស្សផ្ដាច់ការហើយនឹងគាំទ្រឲ្យមានការចែកចាយប្រើប្រាស់អាវុធនេះគឺជាទណ្ឌកម្មថ្មីបន្ថែមពីលើទណ្ឌកម្មផ្សេងទៀតដែលអាមេរិកនៅបន្តដាក់ទៅលើអ៊ីរ៉ង់សម្រាប់រឿងភេរវនិយមហើយនឹងកម្មវិធីផលិតមីស៊ីលរបស់អ៊ីរ៉ង់ចំណែកនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេកាលពីថ្ងៃសុក្របានចាក់ចេញពីទីក្រុងតូក្យូដើម្បីផ្ដើមទស្សនកិច្ចមួយជុំនៅអឺរ៉ុបកណ្ដាលអមដំណើរដល់អ្នកដំណើររបស់ក្រុមហ៊ុនជប៉ុនចំនួន30ប្រមុខរដ្ឋាភិបាលជប៉ុនក្រុងនឹងពង្រឹងចំណងពាណិជ្ជកម្មជាមួយបណ្ដាប្រទេសនៅអឺរ៉ុបកណ្ដាលជាទីដែលប្រទេសចិនបានដាក់ទុនវិនិយោគរាប់ពាន់លានដុល្លារនៅក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយឈៀងបុផាជូនព័ត៌មានពិស្ដា
Lok Shinzo Abe kuu chiya ni yoramantai Japon lok dambong ke da tfu tu snakit ne khanong prateh samot Baltic. Ne khanong damna tu snakit je plaka te Europkanda do chiya ne prateh Estoni, Lituani, Letoni, Bulgari, Sabi, Hai, nang Rumaninu. Permukaan Japon kurung nang swai loka kom tropi borateh ne khanong ka da sempit te lue kore khang jeng. ในมุนจะเช่นปีที่กรุงโตเกียวในทางสองนี้ลงยุโรปมันไตรจีปนชินโดเบะบานในเยธาจึงมุ่งรับท่าปิดบาร์บอกประเทศได้ลุกอันเชิญเดทฟูลตุสนาเกตลุกจังบัญชีในการสักการบัญชีปนในขนมสมน้ำเรื่องในเคลียร์บอกกรุงขังจึงให้นำสมน้ำเรื่องบรรทอนเสียงเทียดได้สักกลมอันแต่เชิดกลมปงแต่ประชมเนื้อเปิดปัจจุบัน ในขนมดำนาตุสนาเกตเตอร์ประเทศจำนวนประมวยในอรบกันดาลในเยอรมันไตรญี่ปุ่นมีออมดำนาพองได้โดยขณะดักนมกลุ่มคนทอมทอมระบบญี่ปุ่นจำนวน30กลุ่มคนปฏิกรรมตามอินเทอร์เน็ตดอททอมระบบญี่ปุ่นคือรักคุเทนนั่งประดับสำคัญแต่เลือกประเทศเอสโตเนียได้อภิวัตนอมุกเกในขนมดำวันทางภายในปัจจัยวิทยาปอดมินวิทยาให้นั่งเสวะตามอินเทอร์เน็ตในประเทศเอสโตเนีย ญี่ปุ่นสังคมจังบังการการสักการในขนมวิสัยปัจจัยวิทยาให้นั่งสั่นสะพอดมินวิทยานี่บัตรตามมันเตยตูญี่ปุ่นมาเนี้ยได้บ้านลำลึกปีสระสำคัญระบบประเทศเอสโตเนียได้มีตังเนื้อไม่เชื่อมันโดนสั่นสะพอดมินวิทยาระบบองค์การอุตังได้ทั่วตุสนาเกตเตอร์รับกันดาลยอรมันเตยญี่ปุ่นจังสร้อยสร้างมุมมองระบบประเทศญี่ปุ่นดำใบประกวดไปเจนแต่หนึ่งเจนได้บ้านจุ่มรุ่นบกครึ่งวัตถุมีระบบคลุ้นคลั่งในรับกันดาล จัดได้ประเทศแตงประมุ่ยได้ลูกซินโดเบตเตอร์ทูตสนาเกจจับปิดไงสองนี้กู้ชีพกรมประเทศดัชนีขนมจำนำประเทศแตงดับประมุ่ยแต่ตายแตงบ้าเกิดประจุกงปูจุบเรียงรอชนำจำนวนประเทศจันบานบอกตัววินิยกมวยป้อนปอนเลนดอลลาร์สำหรับกลุ่มร่วงเพลย์มวยสายกระหัตมวยได้ในขนมนุ่มมีการสร้างสร้างกงปงพายเพลย์ระดับเพลิงได้รับกัดปีอาซีเตอร์ดัมมอนรบดอยชลองกัดในอรบกันดาล เนี่ยน้องเปียร์บอกดัมสโนการสัตว์มนุษย์ในองค์การสหประชาชาติบานบริหารสำแดงอาสรุปบอลโลกโดนัทรัมได้ปีการตัวตัวจนนำตาประเวทมอกปีประเทศไฮตี้หนึ่งแอฟริกท่าจีพีได้ประกอบแต่ดอยกาประกันปุ่นซากูขมาเอียนนั่งรุนทดแน่อิงสกมันจูนปอร์เมนปิสดา สหรัฐอเมริกานั่งปีพบโลกจากมูลกำปองมอมคเนียบัญชีประกันประชังนั่งสำได้แบบอัศรุระบอลโลกประเทศเนเธอร์แลนด์อเมริกได้ทราบปรมียนยื่นโซมันปล่าบาตามกระแสวอชิงตันโพสต์กับพิจัยประวัติขนงจุ่มนุ่มจุ่มวยนั่งกรมปรึกษาประสเพียสได้อัมพีการเรียบจำฉบับกาเปียยุวิจนอันเตอร์เพรสลูกโดนัทรัมบานปราเปียดอัศรุมพอดสำได้หายประเทศโดยยาไฮตีซาลวาดอร์นั่งบรรดาประเทศเซนเตียเนทิฟแอฟริกบาตามจะมาจากสเพีย ปะประเทศทัพไตดิบดีมังลูกทรัมป์บานปราปิอัศรุนุจิจรันดองขมิ้นปีเอาไว้อาจจุมนุ่ยเลิศนังเปียทาประกันปุยสาเตเกมันอาจเปรียบประเทศในเลือโลกหรือกอดฟิบมวยได้มาแต่งมูลบานไหลปัจจุกุไอเอียนขมะนังสลับจัดนะนี่คือเจี๊ยประสาระบอนแนนอมปีอุดดอมสนองกาสุดมนุ่ยในองค์การสหประชาชาติการเนี่ยซาปอร์เมียนในตีกรงเจเนวเนื้อไงสกิดปีมากระไรบ้านมันแทนเปียทา เพียซาร์บอลลูกทรัมป์อัศรุหายอาจจับตุกจิกาญูยงเอาเมียนกาประกันปุยสาเตียนกรมประเทศเนทิฟแอฟริกไฮจีเมียนอารัมปะป้อนนึงสำแดงกำหังคลังจึงเก๋ประเทศแอฟริกาตะวงโยธาคือเจี๊ยพิซาเจสะเพียบแอฟริกบ้านบริหารสำแดงดอกกูอชิจัดนึงรมคานระบอลลูกทรัมป์ถ้ามันแมนปะป้อนแต่เลือกประเจี๊ยปรับสบายขมาในอเมริกเต้ใต้จมพัวปรับแอฟริกอย่างมูลบรรดาประเทศเนอแอฟริก อฟริกาตีดบานก็หาไอ้การตัดตูดอเมริกมกจูบนำไปสำแดงการมันเป็นจับไตมาดองก็ปัญไตโดยจีเรียงรอนเลือกโลกโดนัทรัมป์บานมังฮอสซาทวิตตั้งแต่ปีประหิมท่าเปียในโลกบานปราเนื้อขนมจุ่มลูกประจุมลูกทุ่งบนแตกแมนก็ปัญไตมันแมนโดยได้เนี่ยซาปอร์เมียนอเมริกาลอยเศรษฐวิมิ้นมันต่อว่าให้ก็มันจามจ่าได้จุ่มวิญญาณอัศรินี้เนี่ยนอนเปียบานตรัมแต่ชลอยท่าเนี่ยนโยบายอเมริกาประนำไปบอร์เต ใต้ลูกทรัมป์ประนำไปอเมริกจำนายตีพังเอกาสจอสซีเวิลโกสตาริกาการปิดการมันสมัยบ้านป้าดำนาการกรมหุ่นอากาศยานมุ่งมุ่งทางเนเธอร์แลนด์ปีสัปดาห์บรรทออปิยนฮอตโต้มุ่งระบาดคลุ้นบ้านแคลนจัดทะเลสมุทรเตชจ์หายบรรดาลันยาบักบอปีเนี่ยบ้านบักบังชีวิตอย่างนั้นก็ได้มูลค่าในการแคลยนฮอนนี้กำปองแต่สถานการณ์การเสิร์ฟอังกฤษเนลลอย
dương bên trong parliament anh ra chia đàn địa âm pi xã rồi âm lịch anh nhà thôn ở phía cạnh bang rốt california ban địa cao bị thay sọc tháp bộ kế ban rốt khơi xã sọc bờ rốt cha chori mà nhé đại ban bắt bóng chỉ vật đại sa cao rồi ở phố đại ban bị phá đầm bóng đi cao bị đàm sập đá đại thua chủ mình đã sập đại sa cru thôn mà chia đàn rốt california ban cá làm đào đập làm bệnh nhẹ cao bị sập đồng đồng được búa kẻ chủ mình học sập làm khăn tới ban bẩm phai tiền sống hai buôn rồi học sập bị khăn sinh tiết tới ban rồng cá khôi khẹt xô làm đặc trưng thay là đàm sập đá này miền phiêng lại giang khăn rốt california ban to bị ban chụp rốt Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តលោកអ្នកនៅបានស្ដាប់ដំបងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ដែលជាការរៀបចំជូនដោយស៊ុងសេភារីបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដោយស៊ីនភារៈថ្ងៃនេះភារៈលើកឡើងអំពីក្រុមអ្នកកាសែតនិងអ្នកនាំពាក្យរបស់ស្ថាប័នរដ្ឋជួបគ្នាលើកទី1និងចុងបញ្ចប់នៃកម្មវិធីព័ត៌មានគឺ
ពីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះ នៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងសូមស្ដាប់ការអធិប្បាយរបស់សួនសុភារីដូចតទៅយើងសប្តាហ៍បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដោយនាយកពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូនជបកាលពីថ្ងៃច័ន្ទបានចាប់ឆ្នោតលេខរៀងគណៈបកនយោបាយដែលចូលរួមការបោះឆ្នោតព្រឹទ្ធសភានៅថ្ងៃទី23ខែកុម្ភៈខាងមុខក្នុងនោះគណៈបកប្រជាជនកម្ពុជាទទួលបានលេខរៀង
dương bàn chạp sai cả bị thay chẳng. Bắt tạm cơ cho mó ca chạp lệch riêng cả nạp bạc dù bài này thua lãng tạm vị trà pram đọc bí này bọt bằng chiến nâng nghị tế vị thi xâm rạp cả bọt chân áo trưa tăng xâm áo chạy bật giập hiên nghị tế ca tị bốn chân áo bì bọn đọc rầm vầy. Đầm ngà ca chạp chân áo nú của mình ca cho rung bí xâm lạch xong tiàng bì cả nạp hồng rá, rung chung môi lục xích bình hốc bật thiên cơ cho mó, đòi thương nú cả nạp bạc bà chân Campuchia tự tù bàn lệch riêng tì muối tạm vị kết đòi cả nạp bạc yêu chân Campuchia, tự tù bàn lệch riêng tì bí nâng cả nạp bạc khmai rụp rung chết, tự tù bàn lệch riêng tì bấy nâng cả nạp bạc phân xin bách nâng lệch riêng tì buồn, hai cả nạp bạc bà chân Campuchia nâng cả nạp bạc phân xin bách cho chung một bác nót nơi cực mần đồ tiền ớt nơi tù tiền bật tế. Trong này, cả nạp bạc khmai rụp rung chết cho chung một bạm bì mần đồ, cả lục xích bốn hốc bật thiên cơ cho bố bàn cụ bình chạy thà cả bọt chân nào chưa rơ xe mà chết bật sập hiên nịt tì ca tịt buồn ní. Bật mến chỉ cả bọt chân nào ạ xa có, ta đầm ná ca rịp chóm nơi ta bật tất được cả bọt chân nào xa có đá. Đòi bật đàm chánh tì ca cho chung bọt chân nào, đầm ná ca cho chung cả nạp bàn dù mái nâng tài khách chôn này cho chung bọt chân nào, ca khô xa nạp bọt chân nào nâng ca rốt xân đặc chân nào. Xùm rầm lực thà cả bọt chân nào bật sập hiên kì chỉ cả bọt chân nào ạ xa có đá miên tài đầm ná rìa mô rời hà xa bầy rước nâng xa mà chạy cồng bật xa khung xa cắt khăn nông đầm náy. Mùi mơn, mùi bón, pram rơi, chất sắp phí nhẹ trên nhạc bọt chân nào. Tần tầm nâng ní, xa mà chất bật sắp hiên nít tì ca tị buôn hình miên trùm nguồn hốc sắp phí rút, đài trùm nguồn nít càng là người rụt. Đàm cùng rốn, kêu cho bó nâng pra bà thay vì ca bí liên là ảm rích, xâm rạp ca rít trong ca bọt chân áp bật sắp hiên này. Chị ca có xung cốt, đầm ná ca chạp lệch riêng kênh bản dụng mái, đài cho ruông đầm ná ca bọt chân nào chưa rơi xa mà chất bật sắp hiên nơi bê ní. Thuôn lãng bần tốt bì kênh bạc xâm cụ chết đài chì kênh bạc bạc chăng là thôm trở bàn rùm lý. Đài mù là hạt nít bằng đàn ở cơ chỗ bố bà chôm nâng ca bạc chùm núi bì xa hạ rọt ảm rích nâng xa hạ phiệp ở rộng. Lâu ngày niên có bông sạp ca sân khai bạc chất bàn phiệp Campuchia bà chăm sạp đà. RFI Lúc ra ôl mạng dân á, tì bật xa rít rồi thập bà Campuchia nâng chiên nẹ chùm nền sân cung nâng nội dụ bài Campuchia, bàn thà lành bạp bì chụp bà răng nơi không sạp đà nị thá. Lúc xăm đèn xì à tây tạ bà thiên kỳ nạp bạc bà trắng, tùm nốt bàn bầm phlịch bà bọt xa Campuchia, nâng thà lúc xăm đèn xì gồm bông phụ chiếm đất bình chè cầm hân ở miền ca rơ an nâng Việt Nam. Cả thà lành rồi bà lúc ra ôl bàm ní, cứ thư bó lá mừng tọa bì lúc xăm đèn xì bàn sơ xê nơi lơ thùm bó Facebook rồi bà lúc cả bì thang ngay tì
ដែលបានបញ្ជាក់ថាលោកក្រអ៊ូលបានប្រជុំនៅក្នុងសប្តាហ៍នេះថា Que M. Samahan si, dans le texte qu'il a publié, que ce sont les Vietnamiens qui sont responsables de tous les malheurs du Cambodge, c'est une interprétation qui est totalement démentie par les faits, par la vérité. លោកសំរងស៊ីនៅក្នុងអត្ថបទដែលគាត់បានសរសេរផ្សាយគឺវៀតណាមជាអ្នកទទួលខុសត្រូវលើទុក្ខវេទនារបស់ប្រជាជនកម្ពុជាគឺជាការបកប្រែកុហកទាំងស្រុងពីការពិតនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាជាជនរងគ្រោះនៃការទទួលខុសត្រូវបង្កឡើងដោយប្រទេសមហាអំណាចដែលនេះជាប្រភពនៃសោកនាដកម្មដែលបានរំលឹកពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដោយហេតុថាលោកសំរងស៊ីហាក់ដូចជាភ្លេចឬមិនទទួលស្គាល់ប្រវត្តិសាស្ត្រ នៅចន្លោះឆ្នាំ1960និងឆ្នាំ1970កម្ពុជាចង់រស់នៅដោយអាព្យាក្រឹតខណៈអំឡុងពេលនោះជាដំណាក់កាលសង្គ្រាមត្រជាក់ក៏ប៉ុន្តែសហរដ្ឋអាមេរិកមិនចង់ឲ្យកម្ពុជាស្ថិតក្នុងស្ថានភាពអាព្យាក្រឹតនោះទេពួកគេបានព្យាយាមជាច្រើនដងដើម្បីធ្វើឃាតសម្ដេចនរោត្តមសីហនុជំរុញឲ្យលន់នល់និងសេរីមតៈធ្វើរដ្ឋប្រហារទម្លាក់សម្ដេចសីហនុ ដើមកំណើតនៃទុក្ខវេទនាដែលប្រជាជនកម្ពុជាបានស្គាល់គឺជារដ្ឋប្រហារនៅថ្ងៃទី 17 ខែមេសា 1970គឺជារដ្ឋប្រហារដែលទម្លាក់ប្រទេសកម្ពុជាទៅក្នុងភ្លើងសង្គ្រាមនិងផ្ដល់ឱកាសជិត5ឆ្នាំដល់របបអាវខ្មៅប៉ុលពតគ្រប់គ្រងអំណាច ដោយដែលគេដឹងហើយថាធៀបពិតនៃសង្គ្រាមគឺត្រូវបានបញ្ចប់នៅថ្ងៃទី 7 មករា 1979ការរំដោះទីក្រុងភ្នំពេញជាការពិតដោយសារអន្តរាគមន៍ពីកងទ័ពវៀតណាមនិងការចូលរួមពីប្រជាជនកម្ពុជារាប់ពាន់នាក់ដែលបានភៀសខ្លួនទៅវៀតណាមសុំឲ្យវៀតណាមជួយរំដោះនិងជួយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតបន្ទាប់ពីឆ្នាំ1979ប្រទេសកម្ពុជាបានរងគ្រោះសារជាថ្មីដោយកម្ពុជាបានក្លាយជាទីលានប្រកួត ប្រជែងសង្គ្រាមត្រជាក់ពីសំណាក់ប្រទេសមហាអំណាចការប្រកួតប្រជែងនេះហើយគឺជាឫសគល់ធ្វើឲ្យកម្ពុជាធ្លាក់ទៅក្នុងសង្គ្រាមត្រជាក់រយៈពេល12ឆ្នាំបន្ទាប់ពីថ្ងៃរំដោះឆ្នាំ1979លោកសំរងស៊ីព្យាយាមដុតបញ្ឆេះកំហឹងឲ្យស្អប់វៀតណាមតាមរយៈការបំភ្លៃហេតុការណ៍ប្រវត្តិសាស្ត្រក៏ប៉ុន្តែធៀបពិតជាក់ស្ដែងអ្វីដែលបានកើតឡើងវាគឺជាប្រវត្តិសាស្ត្រច្បាស់លាស់ដែលគ្មានអ្នកណាអាចមកប្រឡាយបាន
ils sont là et on ne peut pas les travestir. ในครั้งสัปดาห์นี้กิจประชุมกัมพูชาในกิจสัปดาห์ปฏิบัติการเมกงลานชางเลือกที่ปีบานบังเทวจิเพลกาการปีโรเซียทนายติดดับมากระโดยมีการโจรวมปีประมุขรัฐบาลจำนวนประมุ่ยประเทศกิจประชุมกัมพูชาในกิจสัปดาห์ปฏิบัติการเมกงลานชางเลือกพนมเปญเทวลางกราวมูลบอดตุนเล่ระบาดเชื้อระบายสันเตเพียบหนึ่งการอภิวัตประกอบด้วยจีรพิบหายกราวปีบรรจับกิจประชุมกัมพูชาในกงลานชางเลือกที่ปีนุไม่ดังความกัมพูชาเวียดนามมีเยอรมันไทยลาวหนึ่งจันบานบางฮันปีการประญญาปุ่งเรื่องกิจสัปดาห์
ในกิจประชุมกัมพูลกิจสหประชาชาติในกรุงพนมเปญในกิจประชุมกัมพูลในกรุงลานแชงเลือกตีปีระกอบด้วยนิรันดร์เพียบหนึ่งการอภิวัตประกอบในเจริญเพียบในดับบันตันเลมิกงได้การเปียเตตการทรวบเตอร์บานบอมพลิกบอมพลายดาวสังเคราะห์หนึ่งการประกวดประเจนมโนกงวิจิโลนิยูรามันเตอร์ฮันซานบานเลือกลางอัมปีสระสำคัญในสันติเพียบประกอบด้วยนิรันดร์เพียบหนึ่งการอภิวัตประกอบในเจริญเพียบในดับบันตันเลมิกงได้การเปียเตตการทรวบเตอร์บานบอมพลิกบอมพลายดาวสังเคราะห์หนึ่งการประกวดประเจนมโนกงวิจิโลนิยูร
ដែលត្រូវបានកំណត់ដោយកិច្ចប្រជុំមេដឹកនាំកិច្ចសហប្រតិបត្តិការមេគង្គរ៉ាន់ឆាងលើកទី1 សសសស្ដំទាំង៣នោះរួមមាននយោបាយសន្តិសុខសេដ្ឋកិច្ចនិងការអភិវឌ្ឍរួមជាមួយនឹងសង្គមនិងទំនាក់ទំនងប្រជាជនទៅប្រជាជនចំណាយវិស័យអធិភាពចំនួន៥រួមមានដូចជាការផ្សារភ្ជាប់កិច្ចសហប្រតិបត្តិការការជំរុញសមត្ថភាពផលិតកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចឆ្លងដែនកិច្ចសហប្រតិបត្តិការនៃការគ្រប់គ្រងទឹកនិងកសិកម្មរួមនឹងកិច្ចសហប្រតិបត្តិការនៅក្នុងការកាត់បន្ថយភាពក្រីក្រតាមស្មារតីនៃកិច្ចប្រជុំកំពូលមេគង្គឡានឆា
ជំនួយមនុស្សធម៌ដែលលើកឡើងអំពីផលប៉ះពាល់នៃបម្រែបម្រួលអាកាសធាតុការធានានៅសន្តិសុខស្បៀងទឹកនិងធម្មពលរួមបញ្ចូលទាំងការផ្លាស់ប្តូរទិន្នន័យព័ត៌មានជាដើមដើម្បីបន្តទូនាទីជាកម្លាំងចលករនៃកម្លាំងសេដ្ឋកិច្ចកិច្ចសហប្រតិបត្តិការសូមបញ្ជាក់ថាកិច្ចប្រជុំកំពូលនៃកងឡានឆាងបានសម្រេចយល់ព្រមគ្នាជាកងសង្ស៊ីអនុម័តលើឯកសារសំខាន់ៗចំនួន2គឺទី1សេចក្តីថ្លែងការណ៍ទីក្រុងភ្នំពេញនៃកិច្ចប្រជុ
ពីឆ្នាំ2018ដល់2022យ៉ាងណែក៏ដោយខ្លឹមសារលម្អិតនៃផែនការសកម្មភាពប្រចាំឆ្នាំមិនត្រូវបានបង្ហាញជាសាធារណៈនោះឡើយលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ ក្នុងសប្តាហ៍នេះផងដែររាជធានីភ្នំពេញក៏មានភាពអ៊ូអរដោយសារការទទួលស្វាគមន៍ដំណើរទស្សនកិច្ចរបស់លោកលីខឿឆៀងនាយករដ្ឋមន្ត្រីចិននៅកម្ពុជាក្នុងដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រនេះប្រមុខដឹកនាំកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញភាពស្និទ្ធស្នាលប្រកបដោយការរាក់ទាក់និងទឹកចិត្តបំផុតចំពោះសមាភិកិច្ចិនជាមួយគ្នានោះភាគីទាំងពីរក៏សម្រេចបានផងដែរនៅកិច្ចព្រមព្រៀងសំខាន់ៗចំនួន
ដែលបានធ្វើឲ្យកក្រើកដល់អ្នកលេងបណ្ដាញសង្គម Facebook ក្នុងប្រទេសកម្ពុជាចៅក្រុមស៊ើបសួរនៃសាលាដំបូងនៃទីប្រំពេញលោកពេជ្រវិជិត្រថោការពីរសៀលថ្ងៃទី11មករាបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនលោកកបាលសាក់មួនម្នាក់ដែលប្រើប្រាស់អំពើហិង្សាលើមន្ត្រីចរាចរណ៍របស់សាលារាជធានីភ្នំពេញជាស្ថាពរហើយក្រោយបញ្ចប់ការសាកសួរលោកប្រារិយអញ្ញារងបានសម្រេចចាប់ប្រកាន់ពីបទល្មើសគឺបទហិង្សាដោយចេតនាមានស្ថានទម្ងន់
ជាប់ពន្ធនាគារពី២ទៅ៥ឆ្នាំសូមស្ដាប់ព័ត៌មានរបស់វ៉ាន់សុគន្ធាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហោះ បលមឹងហ្សាដូចចេតនាមានស្ថានធ្ងន់ទោសនិងប្រព្រឹត្តដោយគ្មានសិទ្ធិនៃសញ្ញាសម្គាល់ដែលកំណត់ដោយអាជ្ញាធរសាធារណៈនេះគឺធ្វើឡើងតាមបញ្ញត្តិមេត្រា២១៨និងមេត្រា៦៤៣ក្នុងក្រមព្រហ្មទណ្ឌកម្ពុជាបាទតាមមេត្រា២៨៤ចុងសង្ស័យនឹងត្រូវប្រឈមជាប់ពន្ធនាគារពី២ឆ្នាំទៅ៥ឆ្នាំនិងពិន័យជាទឹកប្រាក់ពី៤លានរៀលទៅ១០លានរៀលចំណែកមេត្រា៦៤វិញចុងសង្ស័យត្រូវប្រឈមជាប់ពន្ធនាគារពី១
ដែលមានការបង្កើតឡើងដោយអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលដើម្បីបង្ខំឲ្យប្រជាជនបោះឆ្នោតជ្រើសរើសប្រធានាធិបតីនិងអ្នកនយោបាយដែលមានឈ្មោះថាសៃបញ្ញាអាយុ 33ឆ្នាំគឺជាមន្ត្រីបម្រើការងារនៅការិយាល័យរដ្ឋបាលសរុបនៃនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យារបស់អគ្គស្នងការនគរបាលជាតិ ជនសង្ស័យរូបនេះត្រូវបានញាតិធោះខត់ខ្លួនក្រោយពីមានការបែកធ្លាយវីដេអូមួយការពីដើមសប្តាហ៍នេះដោយបង្ហាញថារូបគេបានចាប់អុសកអាវប៉ូលីសចរាចរណ៍ម្នាក់នៅស្តុបត្រឡប់បែកព្រមទាំងវាយនិងធាក់មួយជើងចំដើមទ្រូងផងនៅខណៈដែលប៉ូលីសចរាចរណ៍នោះលើកជង្គង់លើកដៃគោរពសុំអភ័យទោសក៏ដោយបើតាមជនរងគ្រោះអំពើហិង្សានេះបានកើតឡើងមួយថ្ងៃក្រោយពីរូបគេបានខត់រថយន្តរបស់ជនសង្ស័យដើម្បីសួរនាំរឿងជីបំពានភ្លើងសញ្ញាចរាចរ
ដែលបានចាប់ខ្លួនអ្នកបង្កើតមួយទៀតនៅដើមឆ្នាំ2018នេះបន្ទាប់ពីរឿងចែកអំណោយជាក្រមមឈូដល់មនុស្សចាស់ជរាក្រីក្រនៅក្នុងខេត្តកំពង់ធំរបស់ក្រុមហ៊ុនទឹកសិទ្ធវីតាក៏ប៉ុន្តែករណីហិង្សាលើប៉ូលីសចរាចរណ៍នេះត្រូវបានចាត់ការតាមផ្លូវតុលាការភ្លាមៗក្រោយពីកើតរឿងហេតុ គេក៏មិនភ្លេចផងដែរការពីចុងឆ្នាំ2017ក៏មានរឿងរ៉ាវភ្ញាក់ផ្អើលមួយបានកើតឡើងដែរនោះគឺការបង្ក្រាបទីកន្លែងជលមន្ត្រង់
ទ្រង់ទ្រាយធំនៅក្នុងខេត្តកណ្ដាលនិងខេត្តតាកែវរឿងនេះក៏ត្រូវបានចាត់ការទៅតាមផ្លូវតុលាការដូចគ្នាផងដែរ យ៉ាងណាក៏ដោយការពីអំណោយឆ្នាំ2017ក៏មានករណីបំពានច្បាប់យ៉ាងអាណាធិបតេយ្យពីសំណាក់កូនមន្ត្រីក្រក្រៈនិងក្រុមគមីស្ទីវមួយចំនួនបានកើតឡើងក៏ប៉ុន្តែករណីខ្លះក៏ត្រូវបានចាត់ការតាមផ្លូវតុលាការរីឯខ្លះទៀតហាក់ដូចជាស្ងប់ស្ងាត់មិនដឹងដំណឹងក៏មានដែរ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ018 8១១៦២និង018 8១៦២ប៉ានដុលអេស្ត្រាជាឆ្នាំសម្រាប់បំបត្តិការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ានដុលអេស្ត្រាពិតប្រាក
ISI พามผลิตภัณฑ์สังกะสีปอกลุ่มเพียวกระปัวผลิตได้ประจากการวิจัยญี่ปุ่นหนึ่งออสเตรเลียวัตถุที่ดามสตังดาอันตรายชีต ISO 9001 ISI พามจับทุนจีนอิหร่าน ISI พามผลิตภัณฑ์บักกรุมฮอน ISI สตีลพฤติกรรมกัมพูชีประจำไทย កាលពីថ្ងៃទី12ខែមករាម្សិលមិញក្រុមអ្នកសារព័ត៌មានកម្ពុជានិងអ្នកនាំពាក្យតាមស្ថាប័នរដ្ឋបានជួបគ្នាក្នុងជំនួបប្រចាំឆ្នាំជាលើកទី1ដើម្បីស្វែងយល់និងលើកឡើងពីចំណុចខ្វះខាតរបស់ភាគីម្ខាងៗអ្នកសារព័ត៌មានបានដឹកគុណថាអ្នកនាំពាក្យតាមស្ថាប័នរដ្ឋខ្លះមិនលើកទូរស័ព្ទនៅពេលខ្លួនត្រូវការប្រភពជាការឆ្លើយតបអ្នកនាំពាក្យបំប្រាប់អ្នកសារព័ត៌មានមួយចំនួនត្រូវចេះរៀបចំសំណួរសម្រាប់សួរផងសូមស
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនិងអ្នកនាំពាក្យមកពីស្ថាប័នផ្សេងៗជាពិសេសស្ថាប័នរបស់រដ្ឋាភិបាលជាចំនួនដែលរៀបចំឡើងក្នុងគោលបំណងស្វែងយល់ពីចំណុចខ្វះខាតរវាងអ្នកនាំពាក្យនិងអ្នកសារព័ត៌មាន ลูกชายสุภาพศาสตราจารย์ปนดมันดาและสาปอดมิ้นบานทลายขนมเวติกาในท่าแนวโน้มเปี้ยนในขนมกระซุ่งมวยจำนวนในธนาเชียดคือละอ้อปนตากระซุ่งคละในตายเหมือนตอนสกอลและสาปอดมิ้นในลายสมัครเพียงเพียงติดหาในธนาเชียดคือนักเรียนกลุ่มรัฐในลายกระซุ่งมวยจำนวนคือละอ้อโดยจะกลุ่มสองมันเลือกกลุ่มมันเลือกคือกระซุ่งกาพิเชียดกระซุ่งมหาเจย์กระดูกเชีย ในปัจจุบันที่เป็นธรรมชาติกระทรวงการบอลเต้นนั้นกระทรวงมันจะมีเจ็ดประเทศกระทรวงคลาดเนื้อตาเหมือนตัวสกอตตาตาเนี่ยตาผมเรียนชื่อนานาหลายมีในทางความเป็นความบานช่องปากมีในทางช่องสมควรเลยหรือข้อสร้างในจะเป็นตัวหล่อชื่อเนี่ยตาผมเรียนตาตาเนี่ยตาผมเรียนปฏิหารนั้นกระทรวงคริสต์กรรมที่ไม่ใช่หรอ ความมันสกอตตาเนี่ยสร้างความเมียนนามุ่ยได้ปฏิหารทางเนื้อทุ่งทั่วอัปสราตาเนี่ยสร้างความเมียนมุ่ยนั้นได้จริงเนี่ยโยกความเมียนในกิจกรรมงอมใจงอมโจ้ก็พูดแต่ละอย่างเท่านั้นอันนี้เฉพาะเรื่องปฏิหารเองลูกชายสุภาพบรรทออแทนจังเลยเรื่องตู้มือจุ่มนุ่มคือเนื้อเมียนสมัครเพียบโครงการหรือจุ่มความเมียน หรือก็ผมเพิ่งใกล้การตัวในที่เราเนี่ยน้องเพี้ยคือนักเรียนกลุ่มแรกเราทราบกันที่บุ้ยก็เมียนตัวในที่ท่องในกลุ่มกระทรวงจากประจำกลุ่มแล้วคือเมียนคือธนาธรรมก็คือหลักธรรมก็เราในการยังยังเพี้ยเรื่องของเราในการจะยังเป็นไปได้ตอนนี้ใกล้การมีสโนว์ระบบว่าก่อนมันบานบรรจุในกลุ่มเมียนจุดตอนเนี่ยก็ใช้ประมาณตอนที่เรียนก็ใช้ต่อไปในเนี่ยตามกลุ่มเมียนบานตอนปีนี้นี่คือกลุ่มแรก ลูกจีนสุขานิปุ่นในยุคกษัตริย์ขมาท้าบันเลือดล้างปีพีบลงบาดมือจำนวนดาวเนี่ยสาปวดเมียนตายแต่จูประเทศโดยเจียกาแห้วตุลทรัพย์ตัวเนี่ยนอมเปี้ยได้มันชลายตอบเจดามสถาบันปวดเมียนบุญเมียนสถาบันรอดจราจรกรุบกระซุ่งปัญไตปัญธากระซุ่งมือจำนวนทอมนุ่งคือเมียนการลำบากของการเตะโต้ดำใบสมคอมเมนต์การบอกสายหรือกระปวดเมียนมือจำนวนโดยยิง หากว่าที่เนี่ยน้องเปี้ยบรรทายเราไปหายตัวมันอาจจะตรงบานไอ้เนี่ยน้องเปี้ยไตถูกสับอัดเลือกไอ้จังตัวหรือว่าชลายแต่เราพูดไปจุ้มหรือก็ท่าไอ้ยังบานเราเปี้ยนั่งเลยเป็นบ้ากันบ้ามันจะเนี่ยพวกเนี่ยสาปอมเงินได้บ้าแต่สาปอมเงินเนี่ยน้องเปี้ยพลาดก็ท่ามือตามไปเรื่อยเลยไปสร้างเงินไปเรื่อยได้แต่จริงไอ้กระทั่งมือตามไปเรื่อยเลยบรรทายไปเรื่อยวิ่งก่อนจะจิบไงมุ้ยในจับดาวลำนั้นบรรทายบรรทา
thả bàn phố miễn của miễn xanh kia và dân chỉ khang website khang cực chúc cái miễn cả việc lạc nạ xe và kê riêng riêng luôn hay được nhóm chỉ nhẹ khang xa phố miễn bọc phùng xái chẳng có vì miễn bạc bọn này ca xe át bọt phố miễn và tam bọc nhóm chẳng hay ban được nhóm chỉ diễm và chẳng thêm từ lưu ở vấy để miễn là lưu phải hình linh nâng đồng bày chẳng thêm nó cũng xin rạp bàn phố miễn cực chung chứ rồi ឆ្លើយតបនឹងបញ្ហានេះលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានថ្លែងថាទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានចងក្រងនិងបង្កើតក្រុមអ្នកនាំពាក្យតាមក្រសួងស្ថាប័នជាច្រើនដើម្បីឆ្លើយតបនឹងអ្នកសារព័ត៌មានជាជនកាក្រុមការដឹកនាំរបស់គុំគូប្រព័ន្ធសម្ដែងមកសារព័ត៌មានជុំផ្សេងរួមជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានយើងបានថែបង្កើតអ្នកនាំពាក្យបានធ្វើអ្នកនាំព
ក្រុមហ៊ុនជាអ្នកសាងព័ត៌មានហើយអ្នកក្នុងនោះជាមានអ្នកនាំពាក្យយ៉ាងអំណាចជំនាញពីររូបឯក្នុងតំណាងនៃស្ថាប័នក្រសួងចំនួន 60ផាតបានបន្ថែមថាលោកបានធ្វើឲ្យអ្នកនាំពាក្យអសកម្មខ្លាយទៅជាអ្នកនាំពាក្យសកម្មហើយលោកបញ្ជាក់ថាប្រសិនបើអ្នកសារព័ត៌មានតេតតងទៅអ្នកនាំពាក្យហើយមិនលើកទូរស័ព្ទនោះពួកគាត់អាចតេតតងមកទីស្តីការគណៈរដ្ឋមន្ត្រីបានខ្ញុំសូមជម្រាបជូនផងដែរថាខ្ញុំបានប្រើពាក្យមួយគឺថាអ្នកសារព័ត៌មានអ្នកនាំពាក្យអេឆ្នៃអេប្រូអាក្ទីវ ដែលយើងនិយាយថាជាអ្នកនាំពាក្យអសកម្មយើងបានធ្វើឲ្យអ្នកនាំពាក្យអសកម្មទៅជាអ្នកនាំពាក្យសកម្មហើយតើចាឡាយយើងខ្ញុំនឹងទទួលនៅការថ្លែងទុកបើសិនជាទទួលសាប់ទៅអ្នកនាំពាក្យណាមួយពីដងបីដងឬថាខ្ញុំមកខែយើងបុកសរុបទៅអ្នកប្រមាណមកហើយខ្ញុំនឹងទទួលជាវិធានការនេះដែលយើងធ្វើការជាមួយគ្នាហើយជើងធ្វើយ៉ាងម៉េចដើម្បីបដិគុណភាពនៃតំណែងតំណងហ្នឹងហើយវាជិតស្និទ្ធមើលពីបាន លោកមឿនឈៀងណារិតនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាសាស្ត្របរិមានបានថ្លែងថាការសហការរវាងអ្នកសាស្ត្របរិមាននិងអ្នកនាំពាក្យមានភាពល្អប្រសើរសាស្ត្របរិមាននេះក៏មានវិជ្ជាជីវៈគ្រប់ប្រការដែរតាំងពីហើយទៅទៅនឹងសាស្ត្របរិមានមានវិជ្ជាជីវៈដល់ប្រសើរជាងមុននោះយើងឃើញថាអ្នកនាំពាក្យដូចជាអ្នកផ្ដល់ព័ត៌មានទៅតាមក្រសួងមន្ទីរផ្សេងៗក៏មានការសហការគ្នាបានល្អប្រសើរដែរ ในการตรวจสอบการสอบเพื่อจะมีการดำเนินการบนระบบยืมมันให้ตรวจสอบเพื่อส่งเพียงลงไปนั่งอย่างนี้ที่จัดตัวทางยืมให้ตรวจสอบเพื่อยืมขณะยืมตอนนี้ได้ยืมตรวจสอบเพื่อส่งเพียงยืมการบันทึกส่งเพียงตัวที่เป็นการสอบสัญญาที่เรียกสอบประการเหล่านี้ก็เป็นการตรวจสอบจดจำนวนเพียง ซึ่งการจะออกในกลุ่มเปลี่ยนเรียนตามไปเพื่อบัตรเพื่อเช่นใดลูกสมัยซานเนี่ยนอนเปียกขณะปะโปรจีจุนกัมพูชีบันทลายท่าวิจิรุณล้อดาวเนี่ยซาโปดมินกัมพูชีบาดบังไฮกายุลจัดยุลทรามขณีเนี่ยนอนเปียกขณะปะการอำนาจรูปนี้บันทามท่าเวติกาเนียปีนี้คือจีออกการละอสำหรับเนี่ยซาโปดมินหนึ่งเนี่ยนอนเปียกบังไฮกายุลจัดขณี ยังไม่จำยวนหาสิ่งมูลคือการยืนเติร์ดคลายของจอมปัญหาเขายืนไอ้จะเลือกจะให้ก่อไว้แต่ยืนเติร์ดไอ้ตรงอาหารของปีโยกบอลบอลยืนชุ่มเนื้อซาปอนเบียนอันนั้นบานเนื้อซาปอนเบียนยวนเลยยอมจบตั้งแต่เป็นสับสายตั้งแต่เป็นโบราณลูกยวนที่ปัญญาการประชิดปัญหายืนจำตั้งแต่ตอนสุขาสติแต่จะไม่บานเนี่ยจำยวนหาไงนี่ชุ่มเนื้อซาปอนเบียนหันเนื้อนองเป็นที่ยืนเชื่อมูลกับการละอ้อนั่นแต่ยืนยวนจัดยวนคลายเสีย ហើយសូមកុំឲ្យសុភាពទាំងអស់ហើយម្យ៉ាងទៀតនឹងជាអង្គអង្គលើកខាងតាមជើងថាជួនណាពិបាកទាក់ទងអ្នកនាំពាក្យខ្ញុំយល់ថាវាមានបញ្ហាច្រើនមនុស្សយើងអត់ដូចគ្នាទេអ្នកនាំពាក្យឈ្មោះតាមួយក៏ប៉ុន្តែចិត្តខុសគ្នាមនុស្សពីរនាក់ចិត្តខុសគ្នាពីរនាក់ទីពីរការយល់ដឹងខុសគ្នាជួនណាខ្លាចគេជួចខ្លាចមនុស្សចឹងអត់ខ្លាចបងអត់ជួចបងហើយយើងមិនចង់លឺបញ្ហាថាទូរស័ព្ទឲ្យមិនលើក ទូរស័ព្ទច្រើនដងច្រើនវិជ្ជាយើងទូរស័ព្ទច្រើនដងបាត់វាមិនលើ
จำนายลูกเชียงวันประเทียนคณะกรรมการกิจการบริษัทสหปฏิบัติการอันตรายที่โฆษณาการในกวดเรียนบานทลายจีการนายน้อมสำหรับเนี่ยน้อมเปียท้ามันเติร์ดเฟอร์การเทียนเลี่ยคลางเปียปลุกเนี่ยเฟอร์เหมือนแม่จีเนี่ยน้อมเปียตีปนตายอังกับเปียตีได้จีเนี่ยเฟอร์ลูกบรรทันท่านเนี่ยน้อมเปียเติร์ดเฮียนตัวสกอลเลยสมนัวเปียป้อนหนึ่งการหลุมบ้าระบบประชีพรอดผมเฟอร์การเทียนเลี่ยคลางเปียเนี่ยน้อมเปียตระการเทียนเลี่ยคลางเปียว่าพวกจุ่มการเทิมหวานปลุกฟื้นแมนยืนนี่ยืนกว่านอนเปียกแต่ยากันจะสู้เตรียมตัวสควอเพียบถ้ายืนกับปุ้งยืนมันจะมาหรอหรือก็เกสัวยืนเนี่ยตื้ออังเพียบไปยืนกับปุ้งแต่กาเพียนั้นบ้านอ่านวัดมันจะมาหรอเตรียมตัวสควอเลยหนึ่งมุกสาธิตหนามเต็มแบบเพียบให้เตรียมตัวสควอแล้วถ้าใส่ได้ยืนกับปุ้งแต่ดมนาการนี่คือดำไปกาเพียบพอไปเจ้าสาธิตหนามพอเราต่อเพียบรอดนะแต่ไปเจาะนะครับเจาะบ้านชุมชนเจาะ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 คือที่เซ่ตัวทุยยังไม่กระดอยตัวยืนกับตัวสควอลหรือไอ้มันเมียนสันนัวซัวมองในจุดน้อยครับรู้ชวนกาเนี่ยในมาซัวเนี่ยประมาณตอนเงินไปคลาดจีบเกียบรอดนอกมาซัวเยอะนะไอ้คลาดจีบเกียบรอดยืนตัวตัวสควอลในเป็นเมียนสันนัวเปียกปอนในการลงบ้ามาเกียบรอดเนี่ยยังยืนเนี่ยนอนเปียกชาปันอยู่ไหมยังมันยังปีสถาบันปฏิจจกรรมเนี่ยมาสถาบันปฏิจจกรรมเรื่องเซ็งมือเจ็ดตะปันแต่จำเลยสำคัญมือเจ็ดก็ยืนเติร์ดแต่จะเกี่ยซามวยได้สำหรับเนี่ยในปีหมกยืนนิดปีได้ยืนนอนเปี้ยเตยธาใส่เด็กกอดตะปงหนึ่งยืนนั่นคือเกี่ยกาจ้องดังจ้องแจ็ระบอยืนมวยได้ยืนเตรียมพรวนดังตะตัวยกจำแนกดังทำไมมาในครองในนั้นดำไปกอดโยธาใส่เด็กกอดยืนมวยยืนเมียพอประโยชน์มาเมียพอประโยชน์ลูกเชียงวันขนมเนียมจีเนนองเปี้ยในกรมลำนางเรียบบอกคณะปะการลำนายบรรทามท้าเนนองเปี้ยมันเติร์ดพัดดาวจำไล่ตามกาสระไม้ได้บอกครูตีแต่กลมปอกสมองหรือบอกเนนองเปี้ยนั้นคือสมรสสมพันธ์บอกคนแม่เจนคือประชุมกับไอ้คลายอย่างนั้นในบุกมิโครกับไอ้คลายนะมาปนงอครูนไปจุดเนนึงประชุมเราไปหมดอย่างนั้นยิ่งจำเจงเขาติดลังเวงอ้อยในปีเดือนที่สมบูรณ์มาดองมาดองมาเนื้อไทรไทรตึกคือยังไม่ไปชกตาไปคลายฉลองสาวในบ้านหายชีวิ่งชีวิ่งตอนจมลอยสมัยสมัยมาจมลอยเธอชุบมาลวกเปิดปัดเวียนปอดตางไปไปครับปอดตางเนื้อไทรเลือกเกี่ยวกับหอเกี่ยวกับหอบางฉบับรวมลูกอุกกุมเซยเนี่ยน้องเปียกระทรวงปฎิบัติการบุชีเวงบานเลือกล่างจิการนานน้อดอนเนี่ยซาปฎิบัติท้าเต้าใจเรียบจำสมนัวดำใบสู้เนี่ยน้องเปียยังไงยังเธอตั้งสมนัวอยู่ในบ้านท่าอันนั้นเมนอ๊ะยังยังไอ้ชาวบ้านบุญแถมมาได้บ้านเล่นจุกการเดินเรือออนไลน์นั่งกระหล่ำเมาไปดังเตือนนะบุกตะโกยตะบุกตะโกยสวยงามตั้งจุกการก็จะล้อมก็ได้ยังตั้งไอ้ยังก็ยิ้มยุบกับบ้านได้ยังสกอลตามตัวซับตามไอ้ยิ้มบ้านจะให้ตีบุ้ยยืมไปจัดหายืมเรียบชมเน่เน่เน่มาหกจุดนี้บ่อยเยอะนะไอ้บ้านสะอาดบ้านหายคนละไทม์ไอ้บริกตมีเต๋อเยอะอ๋ออันนั้นตีบุ้ยติ๊กปีปีคละมีนสุเลตุสาโรหายสู้นอนบางปีแต่บอลนั่งตื่นเลยคละแต่บอลนั่งนายสับสายไอ้จังก็สู้นอนจีร้อนนะก็ทากดมอปีไหลนิ่งไหลนู่นจังแต่จังพอดยืนรบมืออัตบอดแต่กดเธอจบสายนั่งอัดคืนไอ้จังตื่นจังสำหรับช่วงช่วงแต่งแต่ปีเจ็ดจังกู้สาบอมีนแต่งลายน้าแต่อุทิศธรรมสบานสกอร์สักนาสมปรับชมูจุกะไอปรับเลยมาท่านเนี่ยช่วงไม่ขอยมเตมาเลยยมเลยหนึ่งก็ชมูยมเตสนุกตรงการฉลอยตอบในสุนัวต่างหลายต่างพวกนั้นได้สู้ลูกนักสัมผัสชูบารังอันตรายที่เอฟเอจติเมตรในเป็นในการวิธีปอดเมียโดยอยากเปิลเป็นเมาระบายยื่นจัดเชียนดาวที่บรรจับหายแต่มุ่งหนึ่งบรรจับเนียนขยมสมจุนปอดเมียนสังเคราะห์หลังวิ่งลูกนายโยรามันเตรฮอนซานในไงซาตีดับใบแมกแกรนิบานหลุมเล็กหลังวิ่งแทแคแมกแกรกือจีแคได้เมียนในจีประวัติศาสตร์ระบบประชีพประวัติกรรมประชีนั่งสำหรับลูกหนึ่งกลุ่มกลุ่มแซ่หายแทในไงติดดับบุญแคแมกแกรใส่นี้กือจีควบสามสบายชนะดันลูกบานคลายจีนนายโยรามันเตรทำไมจริงเก๋นั่งยูจริงเกในเลยปีพบโลก
លោកនាយករដ្ឋមន្ត្រីធ្លាប់បានអះអាងថាលោកនឹងបន្តធ្វើនាយករដ្ឋមន្ត្រីកម្ពុជាយ៉ាងហោចពីអាណត្តិបន្ថែមទៀតសូមស្ដាប់វ៉ាសម្ដាប់ជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី13ខែមករានេះបានភ្ជាប់ថ្ងៃបង្កើតមូលនិធិស៊ីក្លូឬឈ្មោះជាផ្លូវការមូលនិធិត្រីចក្រយាននៅឯមជ្ឈមណ្ឌលកោះពេជ្រថាមិនមែនជារឿងចៃដន្យនោះទេបើតាមប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនខែមករាគឺជាខែនៃទិវាជ័យជំនះ7មករាខួបលើកទី39ខែមករាគឺជាខួបលើកទី32ឆ្នាំនៃអាពាហ៍ពិពាហ៍ឥតភ្លេងរបស់លោកខែមករាគឺជាខួបលើកទី39នៃការក្លាយជារដ្ឋមន្ត្រីការបរទេសវ័យក្មេងជាងគេនៅកម្ពុជានិងក៏ជាខែនៃការឡើងកាន់អំណាចរបស់លោកខួបលើកទី33ឆ្នាំក្នុងនាមជានាយករដ្ឋមន្ត្រីកម្ពុជាគួរជំរាបជូនថាលោកហ៊ុនសែនត្រូវបានមហាសន្និបាតគណៈបកប្រជាជនកម្ពុជាលើកទី5តែងតាំងជានាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី14មករាឆ្នាំ1985បន្ទាប់ពីលោកចាន់ស៊ីដែលជានាយករដ្ឋមន្ត្រីបានទទួលមរណភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងសម្លឹងទៅរកការដឹកនាំប្រទេសកម្ពុជាយ៉ាងតិចពីអាណត្តិឬស្មើនឹង10ឆ្នាំតទៅខាងមុខទៀតនោះបានលើកឡើងថាគិតត្រឹមថ្ងៃទី14មករាឆ្នាំ2018នេះគឺជាខួបលើកទី33ឆ្នាំដែលលោកបានក្លាយជានាយករដ្ឋមន្ត្រីថ្មីជាងគេនិងយូរជាងគេនៅលើពិភពលោកផងសូមបញ្ជាក់ថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឡើងនៅក្នុងពេលដែលលោកបានប្រកាសបង្កើតមូលនិធិស៊ីក្លូជាលើកដំបូងនៅកម្ពុជាដើម្បីជួយទ្រទ្រង់និងអភិរក្សស៊ីក្លូនៅកម្ពុជាក្នុងនាមជាប្រធានមូលនិធិនេះលោកនាយករដ្ឋមន្ត្រីបានទម្លាក់ថវិកាផ្ទាល់ខ្លួនប្រមាណជា500លានរៀលទៅក្នុងមូលនិធិដែលគ្រប់គ្រងដោយអភិបាលរាជធានីភ្នំពេញនិងប្រកាសឧបត្ថម្ភបន្ថែមក្នុងមួយឆ្នាំមួយឆ្នាំចំនួន240,000ដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតនៅក្នុងវេទិកាជួបជុំនឹងប្រកាសដាក់ឲ្យដំណើរការនៅមូលនិធិជួយទ្រទ្រង់ដល់អ្នកប្រកបរបរថាក់ស៊ីក្លូដែលភាគច្រើនគឺជាអ្នកក្រីក្រនិងវ័យចំណាស់នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានថ្លែងរិះគន់ទៅលើអ្នកវិប្រហាមកលើរូបលោកនិងក្រុមមន្ត្រីរបស់លោកចំពោះការផ្ដួចផ្ដើមបង្កើតមូលនិធិនេះផងដែរនិងបានស្វាគមន៍ចំពោះអ្នកដែលចង់ប្រជែងជាមួយរូបលោកក្នុងការបង្កើតមូលនិធិដើម្បីជួយទៅដល់អ្នកប្រកបរបរថាក់ស៊ីក្លូនៅកម្ពុជាបន្ទាប់ពីនាយករដ្ឋមន្ត្រីចិនលោកលីខឈាងបានបញ្ចប់ដំណើរទស្សនកិច្ចនៅកម្ពុជានិងត្រឡប់ទៅដល់ប្រទេសចិនវិញអ្នកនាំពាក្យក្រសួងការបរទេសចិនបានធ្វើសន្និសីទកាសែតមួយជុំវិញដំណើរទស្សនកិច្ចផ្លូវរដ្ឋនេះបើតាមអ្នកនាំពាក្យក្រសួងការបរទេសចិនមហាអំណាចចិននឹងនៅតែបន្តជួយដល់កម្ពុជាដើម្បីរក្សានូវស្ថិរភាពសម្រាប់នៅការអភិវឌ្ឍនិងជួយលើកស្ទួយដល់ការរស់នៅរបស់ប្រជាជនកម្ពុជាតាមតែលទ្ធភាពដែលខ្លួនមានចំណែកថ្នាក់ដឹកនាំសមាជិកនិងអ្នកគាំទ្រអតីតគណៈបក្សសង្គ្រោះជាតិកំពុងរៀបចំបង្ការចលនាសង្គ្រោះជាតិដែលមានមូលដ្ឋាននៅក្រៅប្រទេសបើតាមសេចក្តីជូនដំណឹងចុះថ្ងៃទី12មករាចលនាសង្គ្រោះជាតិនេះបង្កើតឡើងដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាប្រធានអតីតបក្សប្រឆាំងនិងអ្នកទោសមនសិការទាំងអស់រួមទាំងទាមទារឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌និងទូលំទូលាយដោយមានការចូលរួមពីអតីតគណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់ថាចលនាសង្គ្រោះជាតិមានសមាជិកចំនួន9រូបមានដូចជាលោកអេងឆៃអៀងលោកជាកំលីលោកសំរាំងស៊ីនិងលោកស្រីជូលងសមរាជាដើមមន្ត្រីកសិកម្មបានឲ្យដឹងថាសត្វមាន់ដែលកើតជំងឺផ្ដាសាយបាសៃនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខត្រូវបានកំទេចចោលអស់ហើយដើម្បីកុំឲ្យកើតមានការឆ្លងរីករាលដាលការកំទេចចោលសត្វមាន់ចំនួន3ក្បាលកាលពីពេលថ្មីៗនេះគឺដោយសារតែអ្នកជំនាញសុខភាពសត្វបានរកឃើញនូវជំងឺផ្ដាសាយបាសៃដែលបង្កដោយវីរុសក្នុងអនុក្រម A1 នៃ H5N1ក្រសួងការងារកម្ពុជាបានចេញសេចក្តីជំរំណឹងណែនាំចំនួន4ចំណុចដល់ថៅកែរោងចក្រសហគ្រាសរួមទាំងគណៈកម្មការនយោជិតដើម្បីពន្យារដល់ការផ្ដល់បើកប្រាក់ឧបត្ថម្ភបន្ថែមរបស់រដ្ឋាភិបាលដល់គណៈកម្មការនយោជិតទាំងក្នុងនិងក្រៅប្រព័ន្ធពេលសម្រាកូនបែបបទនិងនីតិវិធីទាំង4ចំណុចនោះមានដូចជាទី1សម័យខ្លួនត្រូវភ្ជាប់មកតាមខ្លួននៅអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងលេខទូរស័ព្ទឲ្យបានច្បាស់លាស់ទី2សម័យខ្លួនត្រូវភ្ជាប់មកតាមខ្លួននៅប័ណ្ណសមាជិកបសសឬប័ណ្ណមូលនិធិសមត្ថសុខាភិបាលទី3សម័យខ្លួនឬសាច់ញាតិរបស់ខ្លួនត្រូវជួយដំណឹងមកបសសពេលចូលទៅសម្រាកនៅមន្ទីរពេទ្យដែលគ្មានការងារបសសនិងទី4ស្នើមូលដ្ឋានសុខាភិបាលទាំងអស់ផ្ដល់កិច្ចសហការនិងព័ត៌មានដល់មន្ត្រីសាខាបសសនៅតាមស្ថានការបសសរាជធានីខេត្តខណ្ឌអំពីការទៅទទួលសេវាសម្រាកក្នុងមូលដ្ឋានក្រសួងការងារបញ្ជាក់ថាកន្លងទៅបេឡាជារបបសន្តិសុខសង្គមបសសនៃក្រសួងការងារបានរកឃើញអំពីបញ្ហាប្រឈមមួយចំនួនក្នុងការបើកប្រាក់ឧបត្ថម្ភដែលកន្លែងមួយចំនួនមានភាពយឺតយ៉ាវដែលខ្វះឯកសារនិងខ្វះការផ្ដល់ព័ត៌មានអំពីការសម្រាលកូនជាដើមសូមបញ្ជាក់ថាកត្រឹមថ្ងៃទី12ខែមករាឆ្នាំ2018នេះក្រសួងការងារបានផ្ដល់ថវិកាសរុបប្រមាណជា560លានរៀលដល់ស្ត្រីសម្រាលកូនចំនួន1387នាក់និងមានទារកសរុបចំនួន1400នាក់
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង2រសៀលនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណសិដ្ឋាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសរពិសីនិងសហការីនៅវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមគោរពលា